កុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីចូលនៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីក្រុមអ្នកតាមដានស្ថានភាពកម្ពុជាជំរុញឲ្យរបបលោកហ៊ុនសែនប្រញាប់កឹតគូស្ដារស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបានមុនការបោះឆ្នោតខាងមុខដើម្បីបញ្ជាទណ្ឌកម្មពីសហគមន៍អន្តរជាតិបន្ថែមទៀតការអំពាវនាវបែបនេះកើតមានឡើងបន្ទាប់ពីសហគមន៍អន្តរជាតិជាពិសេសសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកនៅតែបញ្ជាក់ជំហរចង់ឲ្យកម្ពុជាមានឯកភាពជាតិនិងដំណោះស្រាយវិបត្តិនយោបាយដើម្បីបន្តទទួលបានផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចនិងរក្សាទំនាក់ទំនងល្អជាមួយក្រុមប្រទេសប្រជាធិបតេយ្យទាំងនោះចាលោកមានរដ្ឋរាយការណ៍អំពីរឿងនេះអង្គការសង្គមស៊ីវិលនិងគណៈបព្វប្រឆាំងលើកឡើងថាប្រសិនបើរបបលោកហ៊ុនសែនមិនគិតគូរស្ដារស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យជាពិសេសដោះស្រាយវិបត្តិនយោបាយនោះទេនោះទណ្ឌកម្មពីអន្តរជាតិនឹងធ្លាក់មកជាបន្តបន្ទាប់ទាំងទៅលើរដ្ឋាភិបាលជារួមនិងទៅលើមន្ត្រីជាន់ខ្ពស់ជាលក្ខណៈបុគ្គលប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមអាត6លោកនីសុខាក៏សម្គាល់ថាមកដល់ពេលនេះវិបត្តិនយោបាយមិនមានភាពល្អប្រសើរនោះទេជាហេតុធ្វើឲ្យស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាកាន់តែយ៉ាប់យ៉ឺនលោកព្រួយបារម្ភថាបើស្ថានភាពបែបនេះនៅតែបន្តនោះកម្ពុជានឹងរងសម្ពាធនិងទណ្ឌកម្មកាន់តែខ្លាំងពីសហគមន៍អន្តរជាតិលោកជំរុញឲ្យរដ្ឋាភិបាលប្រញាប់ដោះស្រាយវិបត្តិនយោបាយនិងបញ្ហាទាំងឡាយពាក់ព័ន្ធនឹងរឿងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបាននៅមុនការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023ខាងមុខរដ្ឋាភិបាលយើងគួរតែគូរះក្នុងការធ្វើម៉េចរមធ្យោបាយក្នុងការដោះស្រាយសម្របសម្រួលបញ្ហានយោបាយនឹងឲ្យបានល្អប្រសើរបានដើម្បីឈានទៅបង្ហាញឲ្យសហគមន៍ជាតិអន្តរជាតិមើលឃើញអំពីការលើកកម្ពស់សេរីភាពឲ្យនឹងដំណើរការបោះឆ្នោតក្នុងការបោះឆ្នោតគុំសង្កាត់នឹងឲ្យបានត្រឹមត្រូវយុត្តិធម៌ដើម្បីបង្ហាញទៅដល់សហគមន៍អន្តរជាតិដើម្បីឲ្យគេមានជំនឿមកលើរដ្ឋាភិបាលយើងឡើងវិញស្រដៀងគ្នានេះតំណាងរាស្ត្រជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិដែលកំពុងរស់នៅសហរដ្ឋអាមេរិកលោកអ៊ុំសមានថ្លែងថាកម្ពុជានឹងបាត់បង់អធិបតេយ្យជាច្រើនទៀតប្រសិនបើរបបលោកហ៊ុនសែនមិនព្រមកែលម្អស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញទេនោះលោកបន្តថាការដោះស្រាយបញ្ហាទាំងនេះត្រូវធ្វើឡើងឲ្យបាននៅមុនការបោះឆ្នោតនាពេលខាងមុខដើម្បីបញ្ជាទណ្ឌកម្មទាំងឡាយរបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបប្រទេសដែលប្រកាន់នៅរបបប្រជាធិបតេយ្យនោះគេចង់ឲ្យលោកហ៊ុនសែនងាកមកផ្លោប្រជាធិបតេយ្យដែរហើយចង់ឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតឃុំសង្កាត់ដែលធ្វើឡើងក្នុងឆ្នាំ2022ខាងមុខហើយនឹងការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខដែរដូច្នេះបើសិនជាលោកហ៊ុនសែនងាកមកផ្លោប្រជាធិបតេយ្យខ្ញុំជឿថាទាំងសហភាពអឺរ៉ុបទាំងសហរដ្ឋអាមេរិកហើយនឹងប្រទេសប្រជាធិបតេយ្យដទៃទៀតនោះគេនឹងដាក់សម្ពាធបន្ថែមទៀតទៅលើរដ្ឋាភិបាលលោកហ៊ុនសែនចាប់តាំងពីចុងឆ្នាំ2017មកសហគមន៍អន្តរជាតិដែលដឹកមុខដោយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានដាក់ទណ្ឌកម្មជាបន្តបន្ទាប់ទៅលើរដ្ឋាភិបាលលោកហ៊ុនសែនដោយសារតែការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរជាប្រព័ន្ធនិងការគាស់រំលើងគ្រឹះប្រជាធិបតេយ្យនៅកម្ពុជាទណ្ឌកម្មទាំងនោះមានជាអាចដូចជាការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ចំនួន 20% ការដាក់កម្ពុជាចូលក្នុងបញ្ជីខ្មៅនៃក្រុមប្រទេសលាងលុយកខ្វក់ការកាត់ផ្តាច់ជំនួយជាច្រើនដែលគ្រោងផ្ដល់ឲ្យកម្ពុជាលើកលែងតែជំនួយផ្នែកអភិវឌ្ឍនិងមនុស្សធម៌ព្រមទាំងការដាក់ទណ្ឌកម្មលើមន្ត្រីក្រាក់ក្រាក់ឈ្មោះរកស៊ីធំធំនិងក្រុមហ៊ុនចិនដែលមានពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនិងអំពើពុករលួយនៅកម្ពុជាទណ្ឌកម្មពីអន្តរជាតិមិនមែនបញ្ឈប់ត្រឹមនេះទេសហភាពអឺរ៉ុបបានព្រមានរបបលោកហ៊ុនសែនរួចហើយអំពីលទ្ធភាពនៃការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ទាំងស្រុងប្រសិនបើរបបនេះនៅតែបន្តបង្ក្រាបដោយឥតស្រាកស្រានទៅលើសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋតទៅទៀតក្រៅពីនេះសហរដ្ឋអាមេរិកក៏នៅមិនទាន់បន្តសុពលភាពនៃកម្មវិធីអនុគ្រោះពន្ធទូទៅ GSP ដែលបានផុតកំណត់នៅដំណាច់ឆ្នាំ2020នោះនៅឡើយដែរអាស៊ីស្រីមិនអាចតាក់ទងប្រធានអង្គភាពអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃសិផាននិងអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអៃសានដើម្បីសុំការឆ្លើយតបរឿងនេះបានទេនៅថ្ងៃទី26មករាក៏ប៉ុន្តែពួកលោកធ្លាប់លើកឡើងកាលពីពេលកន្លងទៅថារដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាមិនបារម្ភចំពោះទណ្ឌកម្មរបស់សហគមន៍អន្តរជាតិនោះឡើយហើយការដាក់ទណ្ឌកម្មណាមួយគឺជាសិទ្ធិរបស់ប្រទេសទាំងនោះទោះជាយ៉ាងណាកាលពីថ្ងៃទី18មករារដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនបានទទួលស្គាល់ថាការបាត់បង់ EBA 20% នេះ
គឺជាអំរេចដ៏ធ្ងន់ធ្ងរសម្រាប់កម្ពុជាខណៈកម្ពុជាកំពុងរងគ្រោះដោយវិបត្តិជំងឺ COVID-19 ផងនោះចំណែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញលោកបានប្រកាសការពីចុងឆ្នាំ2020ថានឹងគ្មានការចរចានយោបាយណាមួយកើតឡើងនោះទេហើយមន្ត្រីបកប្រឆាំងដែលជាប់ក្តីក្តាំត្រូវប្រឈមមុខនឹងទោសទណ្ឌតាមផ្លូវច្បាប់ជាមុនសិនខ្ញុំមិនត្រូវការចរចាជាមួយនារាទាំងអស់អ្នកដែលធ្វើខុសច្បាប់គឺមានតែតុលាការមួយគត់ហើយអ្នកដែលបានតុលាការកាត់ទោសហើយត្រូវមកជាប់គុកសិនបន្ទាប់ពីជាប់គុកហើយអារឹងចាំនិយាយគ្នាអ្នកឯងរួចផុតពីគុកបង្កើតបកនយោបាយអានឹងជាសិទ្ធិរបស់អ្នកឯងអញ្ចឹងមនុស្សជាមួយចំនួនថារងចាំតំណស្រ័យនយោបាយខ្ញុំប្រកាសថាអត់មេតស៊ីសងលើអាសែនមិននិយាយហ៎ចប់ក្រោយការប្រកាសបែបនេះរបស់លោកហ៊ុនសែនតុលាការបានមនីមនីចាត់ការបណ្ដឹងប្រឆាំងនឹងមន្ត្រីជាន់ខ្ពស់និងសកម្មជនគណបក្សសង្គ្រោះជាតិដែលហាក់មិនខ្វល់ពីភាពត្រឹមត្រូវនៃនីតិវិធីនិងយុត្តិធម៌សម្រាប់ជនជាប់ចោតទាំងនោះឡើយសំណុំរឿងដែលមានជនជាប់ចោតរាប់សិបនាក់ត្រូវបានលើកយកមកជំនុំជម្រះក្នុងថ្ងៃទី1ហើយចុងបញ្ចប់សវនាការត្រូវពន្យាទៅពេលក្រោយម្ដងហើយម្ដងទៀតក្រៅពីនេះអាជ្ញាធរបានរាំងខ្ទប់មិនឲ្យពលរដ្ឋបានប្រមូលផ្ដុំគ្នានៅមុខតុលាការដើម្បីតាមដានសវនាការទាំងនេះនោះទេស្របពេលដែលអំពើហិង្សានិងការលួចវាយដំទៅលើអ្នកឃ្លាំមើលសវនាការបានកើតមានឡើងជាបន្តបន្ទាប់ដោយគ្មានចំណាត់ការណាមួយពីអាជ្ញាធរអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកគៀនពន្លកលើកឡើងថាទណ្ឌកម្មរបស់សហគមន៍អន្តរជាតិដាក់មកលើកម្ពុជាមានឫសគល់ចេញពីការបង្ក្រាបរបស់អាជ្ញាធរទៅលើសិទ្ធិសេរីភាពរបស់ពលរដ្ឋនិងចំណាត់ការទាំងឡាយដែលបានប្រឆាំងពីគន្លងប្រជាធិបតេយ្យលោកជឿថាសហគមន៍អន្តរជាតិនឹងមិនទុកបណ្ដោយឲ្យកម្ពុជាក្លាយជាប្រទេសផ្ដាច់ការនោះឡើយហើយក៏មិនឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនកសោបយកអំណាចរដ្ឋទាំងអស់មកក្តោបក្តាប់តែម្នាក់ឯងដោយកាលពីឆ្នាំ2018នោះដែរអន្តរជាតិបានជួយប្រទេសកម្ពុជាតាំងពីសន្ធិសញ្ញាទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1991មកម្ល៉េះដើម្បីអីគឺដើម្បីចង់ឃើញប្រទេសកម្ពុជាដែលមានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សពិតប្រាកដក៏ប៉ុន្តែប្រសិនបើរដ្ឋាភិបាលនៅតែមិនព្រមស្ដាប់អន្តរជាតិទៀតនោះទណ្ឌកម្មជាច្រើននឹងបន្តធ្លាក់មកទាំងទណ្ឌកម្មសេដ្ឋកិច្ចនិងទណ្ឌកម្មផ្នែកនយោបាយទៅលើបុគ្គលសំខាន់សំខាន់ដែលសម្រាប់ប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាកាលពីចុងឆ្នាំ2020កន្លងទៅសហភាពអឺរ៉ុបបានអនុម័តជាផ្លូវការនៅសេចក្តីសម្រេចមួយដែលបើកផ្លូវឲ្យបណ្ដុំប្រទេសប្រជាធិបតេយ្យទាំងនេះដាក់ទណ្ឌកម្មប្រឆាំងនឹងក្រុមមេដឹកនាំនិងអ្នកដែលពាក់ព័ន្ធនឹងទង្វើរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរនៅទូទាំងពិភពលោកក្រុមអ្នកសង្កេតការណ៍ជឿថានៅពេលខាងមុខក្របខ័ណ្ឌថ្មីរបស់សហភាពអឺរ៉ុបនេះអាចនឹងត្រូវបានប្រើប្រាស់ប្រឆាំងនឹងក្រុមមេដឹកនាំរបបក្រុងភ្នំពេញស្របពេលដែលទណ្ឌកម្មក្រមច្បាប់ Global Magnitsky Act របស់សហរដ្ឋអាមេរិកអាចនឹងត្រូវបានពង្រីកបន្ថែមទៀតប្រសិនបើរបបលោកហ៊ុនសែនមិនព្រមកែលម្អកំណត់ត្រាអាក្រក់ផ្នែកសិទ្ធិមនុស្សនោះទេនៅក្នុងបរិបទបែបនេះរបបលោកហ៊ុនសែនទំនងជាពឹងពាក់ឥទ្ធិពលចិនដើម្បីទប់ទល់នឹងសម្ពាធរបស់ក្រុមប្រទេសលោកខាងលិចក៏ប៉ុន្តែក្រុមអ្នកសង្កេតការណ៍គូបញ្ជាក់ថាការធ្វើបែបនេះមានន័យស្មើនឹងការដាក់កម្ពុជាឲ្យក្លាយទៅជាប្រទេសរណបរបស់ចិនឬអាចនិយាយបានថាកម្ពុជានឹងបាត់បង់ឯករាជ្យរបស់ខ្លួនខ្ញុំបាទមេរិតអាស៊ីស្រីរាយការណ៍ពីរដ្ឋធានី Washington